就在爭取中高聲叫喊，是個劇變的一刻。當此刻一雙手被你緊握，不想知你快要跟他進化，時代要一天天分薄你我未來，難得一起時別要放開，誰願意躋身於複雜裏精彩，只想與你簡單相愛。時代裏太多恐懼，太多悲劇要襲來，難得擁緊時別再放開，無謂再分心於選擇裏，至少這一秒跟前是我。只求被愛，單純被愛。ត្រូវហើយអ្នកបងទី2ទៅមើលមេងសាងច្រើនថ្ងៃហើយមិនមិនទាន់មកវិញទៀតថ្ងៃមុនឃើញលបងទៅមើលមេងសាងជាមួយគេមិនឃើញមកវិញជាមួយនឹងគ្នាសុខភាពមេងសាងមិនធូរស្រាលទេមែនទេពួកយើងត្រូវទៅមើលគាត់ទេមិនបាច់ទេនាំតែរំខានគាត់ទេហើយគាត់ត្រូវនៅយូរទេយើងឲ្យមនុស្សយកខោអាវទៅឲ្យគាត់ផ្លាស់ប្ដូរទៅល្អទេគេចង់ទៅយូរក៏បដ ாய் តាមគេទៅបើខ្វះខាតអីគេចេះឲ្យមនុស្សមកយកហើយទៅធ្វើការសិនហើយនេះគឺជាពុកអេនត្រូ Sister Mary នេះជាម៉ាទី4ខ្ញុំអ្នកស្រីទី4តកូចង់សួស្ដីលោកពុក Sister Mary សួស្ដីអ្នកស្រីទី4លោកពុកអេនត្រូតាំងការជិះជាន់ស្រីបំរើទីមទីសិទ្ធឲ្យស្រីបំរើជុំមកហើយSister Mary ក៏ប្រឆាំងនឹងការជិះជាន់កម្លាំងពលកម្មដូចគ្នាពីមុនខ្ញុំធ្លាប់ធ្វើជាស្រីបំរើទើបយល់ពីអារម្មណ៍ពួកគេច្បាស់ក្រោយមកពេលចវាយស្លាប់ក៏បានស្គាល់លោកពុកអេនដ្រូហើយដឹងថានេះជាបំណងព្រះជាម្ចាស់ទើបគិតធ្វើការដើម្បីសង្គមឧទ្ទិសកម្លាំងកាយចិត្តទាំងអស់ហើយក្រោយមកមានដំណឹងថាស្រីបំរើត្រូវគេធ្វើទរណកម្មខ្លាំងឡើងអ្នកខ្លះដល់ថ្នាក់សម្លាប់ខ្លួនបើយើងមិនធ្វើអ្វីខ្លះនឹងមានអ្នករងគ្រោះច្រើនជាងនេះច្បាប់រំសាយទេសចរបានឆ្លងជុំមកហើយតែមិនទាន់មានការប្រកាសឲ្យប្រើព្រោះខ្លាចជនជាតិចិនមិនព្រមបារតនៅស្ងៀមតែពួកយើងអាចធ្វើអ្វីបានទៅបារតមិនធ្វើអ្វីយើងត្រូវតែដាក់សម្ពាធព្រោះសម្លេងប្រជាជនជាកម្លាំងហើយត្រូវធ្វើឲ្យគ្រប់គ្នាងាកមកចាប់អារម្មណ៍រឿងនេះដើម្បីឲ្យរដ្ឋឃើញថាមនុស្សភាគច្រើនឯកភាពកុំឲ្យអ្នកធំថ្នាក់លើរារែកបន្តទៀតពិតមែនហើយបើយើងធ្វើឲ្យរឿងនេះផ្ទុះឡើងមកក៏អាចបង្ខំឲ្យរដ្ឋធ្វើការបានឲ្យតែមានស្រីបំរើហ៊ានចេញមុខមករៀបរាប់ពីបទពិសោធន៍ឲ្យគ្រប់គ្នាបានដឹងពួកជឿជាក់ថានឹងអាចជួយពួកគេបានច្រើនប៉ុន្តែពួកគេខ្លាចថាបើសិនជាពួកគេហ៊ានចេញមុខនោះនឹងត្រូវចវាយធ្វើបាបដូច្នេះហើយទើបគ្មានអ្នកណាហ៊ានចេញមុខនោះទេមកដល់ពេលនេះមានតែខ្ញុំម្នាក់គន់តើឲ្យសង្គមងាកមកចាប់អារម្មណ៍យ៉ាងម៉េចបានទៅខ្ញុំនឹងចេញមុខដែរអ្នកណាក៏ដឹងថាអ្នកស្រីទី4ពីមុនធ្លាប់ធ្វើជាស្រីបំរើដែលមិននិយាយព្រោះតែក្រាញ់ចិត្តមិនមែនបានន័យថាភ្លេចរឿងនេះហើយខ្ញុំក៏មិនចង់លាក់បាំងបើនិយាយអ្វីដែលខ្លួនឯងធ្លាប់ជួបមកអាចធ្វើឲ្យសង្គមងាកមកមើលខ្លះបើអ្នកស្រីទី4ព្រមលាតត្រដាងរឿងនេះជឿថាគ្រប់គ្នាច្បាស់ជាចាប់អារម្មណ៍អរគុណហើយអ្នកស្រីទី4អរគុណហើយមានអ្វីចង់និយាយមែនទេមកព្រមសម្ភារពាក់ព័ន្ធនឹងរឿងអតីតកាលមិនខ្លាចមានបញ្ហាទេបញ្ហាអ្វីទេគឺមកមិនប្រកាន់រឿងអតីតកាលក៏ត្រូវត្រៀមចិត្តទុកខ្លាចដែរពាក់ព័ន្ធនឹងការសម្ភារប៉ាម៉ាក់ខ្ញុំគិតដល់មុខមាត់គាត់ច្បាស់ជាមិនព្រមខ្ញុំនឹងច្បាស់ថាម៉ាទី4ចង់ជួយមនុស្សប៉ុន្តែត្រូវគិតមើលឲ្យបានច្បាស់ចង់ជួយសង្គមនៅមានវិធីច្រើនទៀតមិនមែនមានតែមួយទេខ្ញុំគិតថាចង់សួរលបងសិនតែខ្លាចគាត់មិនយល់ព្រមខ្ញុំមានរឿងខ្លះដែលចង់ធ្វើ
គឺទាមទារសិទ្ធិឲ្យស្រេចបំរើតែគាត់ចង់ធ្វើមុនប្រសាជាងប្រាប់គាត់ឲ្យគាត់ជំទាស់ឲ្យខ្ញុំនៅជាចេះចង់ធ្វើបន្តទៀត ធ្វើរួចបានអីយីលទ្ធភាពអាចអាក្រក់ក៏ថាបាន មិនអីទេបើសម្រាប់ចិត្តហើយស្រេចតែជោគវាសនាទៅចុះបើលបងគាត់ខឹងចាំរកវិធីកែប្រែ ខ្ញុំចង់ដឹងថាម៉ាក់នឹងធ្វើយ៉ាងម៉េច អ្នកម៉ាក់កុំខឹងខ្លាំងបានទេ មិនមិនហាមម៉ាក់ទី4កុំឲ្យនិយាយផ្ដេសផ្ដាស ហើយយីចាស់ចាស់និយាយគ្នាក្មេងហាមលោកមាត់ ម៉ាក់ទី4ធ្វើបែបនេះដើម្បីឲ្យសង្គមងាកមកចាប់អារម្មណ៍ខ្លាចដែរ នេះលោកប៉ាឲ្យដៃគេម្នាក់ហើយពួកឯងនៅយល់ស្របនឹងគេទាំងអស់មែនទេ អ្នកបងធំខ្ញុំមិនបានចូលខាងប្អូនទី4ទេបងក៏ដឹងដែរ បើអញ្ចឹងនិយាយអីបន្តិចទៅ ហេតុអីចង់ឲ្យខ្ញុំចាក់សាំងពេលនេះ អញ្ចឹងក៏បានយើងសុំនិយាយម្នាក់ឯងចុះអ្នកបងធំខ្ញុំមិនគិតថាខ្លួនឯងធ្វើខុសនៅថាមិនខុសទៀតអីនាងមិនខ្លាចអាម៉ាស់មុខតែពួកយើងខ្លាចកុំដើរប្រាប់គេថាធ្លាប់ធ្វើជាស្រីបំរើព្រោះខ្ញុំធ្លាប់ធ្វើពិតមែនហើយត្រូវដើរប្រកាសអញ្ចឹងអីចង់ឲ្យមនុស្សសាចំអកមែនទេធ្វើឲ្យគ្រួសារយើងអាម៉ាស់មុខមែនទេ នេះម៉ាក់ទី4ធ្វើក៏ព្រោះតែភាពចាំបាច់ ចាំបាច់យ៉ាងណាក៏ដោយតែមិនចង់ឲ្យខូចគេឈ្មោះតកូលចំ អ្នកបងទី3ចាំបានថាលើកមុនបងនាំខ្ញុំទៅណែនាំមិត្តភ័ក្តិក៏ប្រាប់ថាខ្ញុំជាស្រីបំរើដែរខ្ញុំស្មានថាគ្រប់គ្នាដឹងហែងតាទើបហ៊ាននិយាយ ប្អូនទី4និយាយបែបនេះបានន័យថាម៉េច ប្រកែកគ្នារឿងអីធ្លាប់ប្រាប់ហើយថាម៉ោងធ្វើការហាមលុលហើយ បកស្រាយខ្លួនឯងទៅបတ်សម្ភារប្អូនទី4 ដែលអ្នកកសែតសរសេរអូននិយាយពិត ចា ធ្វើដើម្បីអីទៅ រកភាពយុត្តិធម៌ឲ្យស្រីបំរើរកយុត្តិធម៌អីបើផ្ទះយើងគ្មានស្រីបំរើតើបានអ្នកណាធ្វើការងារគ្រប់យ៉ាងនាងធ្វើការទេអ្នកបងធំខ្ញុំក៏ធ្លាប់ធ្វើលោកបងយកនាងធ្វើប្រពន្ធបានធ្វើការស្រីបំរើវាល្អមើលមែនដែរទេចង់ឲ្យគ្រួសារយើងត្រូវគេនិយាយដើមហ៎ អ្នកបងធំកុំខឹងអីយ៉ាងណារឿងក៏កាត់ឡើងហើ មិន យ ឲ្យខឹងមិនបានយករឿងឆាយាទៅនិយាយទៀតដល់គ្រប់គ្នាគិតថាពូខ្ញុំនេះខូខើណាស់អ្នកបងធំខ្ញុំមិនបានប្រាប់ថាចៅហ្វាយជាអ្នកណាទេ ក្នុងព័ត៌មានមិនបាននិយាយពីអូនពិតមែន រឿងបែបនេះទៅស៊ើបក៏ដឹងហើយអ្នកបងធំខ្ញុំគ្រាន់តែលើករឿងឆាយាធ្វើជាឧទាហរណ៍ឲ្យដឹងថាសភាពស្រីបំរើពិបាកយ៉ាងម៉េចដល់ថ្នាក់មនុស្សស្លាប់ទៅហើយនាងក៏មិនឲ្យគាត់បានស្ងប់ដែរអ្នកបងធំមិនមែនចឹងទេ នេះម៉ាក់ខ្ញុំជាអ្នកយល់ស្របជាមួយម៉ាក់ទី ថាម៉េច 4គាត់សួរខ្ញុំរួចហើយ ឈីសាន សួរនរណាមិនសំខាន់ទេហើយបានសួរប៉ាឬអត់ខ្លឹមសារព័ត៌មាននេះល្អតែម្យ៉ាងគត់គឺឲ្យអ្នកអានបានដឹងថាមិនមែនមនុស្សល្បីគ្រប់រូបពណ៌មាសពេជ្រមកចាប់ចិត្តនោះទេតែបើមានភាពអំណត់ថ្ងៃណាមួយក៏មានមុខមាត់បានជាឧទាហរណ៍គួរចាប់អារម្មណ៍សម្រាប់ថាចាប់ត្រឹមនេះអញ្ចឹងបងទៅធ្វើការហើយណាសំណាងដែលស៊ីនឡានមិនចិត្តចង្អៀនតែមុននឹងចង់ធ្វើអ្វីគឺត្រូវចេះគិតជាមុនថ្លឹងថ្លែងឲ្យបានល្អសិនទៅតើយល់ដែរទេដូច្នេះហើយគួរតែស៊ីនឡានបងធ្វើបែបនេះពេញចិត្តហើយណា គឺ ផ្ទះយើងសំណាងដែលមានអូនទៅរឿងធំខ្លាចជារឿងតូចមិនចាំបាច់ធ្វើឲ្យបងបារម្ភមុខក្រោយទេអ្វីក៏ដោយឲ្យបញ្ចប់រឿងទៅគេងទៅឈប់ជជែកគ្នាហេតុអីឲ្យទៅសុភាបែបនេះ ម៉ាក់ទី4មិនស្មានថារឿងរាលដាលដល់ថ្នាក់នេះ លោកបងមិនពេញចិត្តដល់ខ្ញុំតែឲ្យសម្ភារមែនទេ អូនធ្វើដើម្បីអ្វីទៅ បងក៏ដឹងថាខ្ញុំមានអតីតកាលយ៉ាងម៉េចអាចជាការអាណិតផ្ទាល់ខ្លួនពេលឃើញសភាពឆាយាតែខ្ញុំមិនសប្បាយចិត្ត ហើយធ្លាប់កើតដល់ចិត្តស៊ីនឡានខ្លះទេ បើអ្វីដែលខ្ញុំធ្វើឲ្យតកចង់ពិបាកនោះបងកុំបន្ទោសឈីសឿនអីព្រោះជាកំហុសរបស់ខ្ញុំ ម៉ាក់ទី4ទូគេមិនគិតដល់គ្រួសារចូលឯងក៏មិនគិតដែរ មិនមែនថាខ្ញុំមិនបារម្ភពីម៉ាក់គ្រាន់តែខ្ញុំគិតថាម៉ាក់ទី4ធ្វើអ្វីដែលត្រឹមត្រូវប៉ុន្តែប្រើត្រឹមឈ្មោះទូឯងហ៊ីនិងឋានៈអ្នកស្រីទី4ចង់ឲ្យស្រីបំរើគ្រប់គ្នាជឿជាក់គឺជារឿងពិបាកខ្លាំងណាស់ខ្ញុំគឺជាមេធាវីច្រើនឆ្នាំហើយក៏ស្គាល់មនុស្សជាច្រើនដែរបានជាចង់ជួយដល់ម៉ាក់ទី4ម្នាក់ទៀតតែប៉ាកុំបារម្ភអីខ្ញុំនឹងបកស្រាយប្រាប់ម៉ាក់ជឿថាម៉ាក់នឹងយល់ ខ្ញុំគិតថាបានធ្វើការធំយើងមិនគួរគិតច្រើនទេ មនុស្សស្រីចិត្តក្តៅយ៉ាងនេះធ្វើការធំយ៉ាងមិនបានទេ
លោកបងក៏មើលស្រាខ្ញុំអី អូនឲ្យតម្លៃខ្លួនឯងខ្ពស់ពេកហើយឆាលឯងចេញមកធ្វើការច្រើនឆ្នាំហើយដឹងថារឿងអីត្រូវធ្វើបែបម៉េចទោះជាចង់ជួយមនុស្សស្រីក៏មិនគួរតកកុហលពេកដែរព្រោះថាវាអាចធ្វើឲ្យបរាជ័យទៅថ្ងៃមុខបានណា ស្ដាប់បងចុះចូលចិត្តមើលស្រាមនុស្សស្រីណា បងស្រឡាញ់មនុស្សស្រីតា លោកប៉ាការពិតខ្ញុំនៅបារម្ភថាប៉ាប៉ាដល់ការសហការជាមួយនឹងតុងធីងហឹង ឃើញទេឆាលគេចេះគិតជាងអូនហើយមើលឃើញបញ្ហារបស់បង ច្រើនណាស់បងក៏កុំសហការជាមួយគេពីមុនគេក៏ធ្លា ស្ដា ប់ ប់បងសិនទៅបានទេហងទិញហងគឺជាឈ្មួញអ្វីដែលគេគិតគឺលុយក្រៅពីនេះគឺមានអ្វីសំខាន់ទេតែឆាយេជាស្រីបំរើពូស៊ីនឡានអូនប៉ះពាល់គាត់ស៊ីនឡានប្រកាសជាខឹងហើយបងយល់អារម្មណ៍របស់អូនហើយក៏មិនចំទាស់នៅអ្វីដែលគិតថាត្រឹមត្រូវនោះដែរតែមិនថាចង់ធ្វើអ្វីក៏ដោយត្រូវចេះគិតដល់អារម្មណ៍អ្នកដែលនៅក្នុងផ្ទះខ្លះផង ប៉ាមិនចំទាស់ដាក់ពួកជើងចូលរួមគម្រោងនេះទេ ប៉ាមិនបានចំទាស់រឿងនេះទេ ប៉ាឌីអើក៏លោកបងខ្លាំងណាស់ រឿងលោកនិយាយមិញនេះចាំខ្ញុំចាត់ការឲ្យកុំរំអីម្យ៉ាងវិញទៀតរដ្ឋាភិបាលចង់ដូរឈ្មោះភ្នំខើបរិសាជាថ្មីខ្ញុំកំពុងតែគិតថាគួរដូរជា Arthur Hill អត់ដែរទៀត Arthur Hill មែនហើយព្រោះទីនេះរីកចម្រើនច្រើនណាស់ក៏ព្រោះតែទស្សនវិស័យរបស់លោកនឹងហើយដូច្នេះការដាក់ឈ្មោះរបស់លោកនេះខ្ញុំគិតថាវាស័ក្តិសមជាទីបំផុតហើយណា ខ្ញុំក៏មិនហ៊ានគិតដែរតែគោរពការសម្រេចចិត្តលោកដែលសំខាន់គម្រោងនេះគឺនៅត្រូវការឲ្យលោកជួយជាច្រើនទៀត កុំព្រួយបារម្ភអីវាជាទូនាទីដែលខ្ញុំត្រូវធ្វើស្រាប់ទៅហើយប៉ុន្តែថ្ងៃនេះខ្ញុំនៅមានការប្រជុំមួយទៀតខ្ញុំគិតលាទៅសិនហើយ មិនដេចទេអរគុណណាស់ ពេលក្រោយជួបគ្នាសួស្តីលោកថមណាហើយជីមីសុខសប្បាយដែរទៀតបាទសុខសប្បាយទេអរគុណ មានរឿងបែបនេះដែរ ដែលម៉ាក់ទី4ទៅឲ្យសម្ភាសអ្នកកាសែតធ្វើឲ្យគ្រប់គ្នាយកទៅវិភាគពេញសង្គម ហើយវាល្អឬក៏មិនល្អ អ្នកចំនួនភាគច្រើនមិនសូវជាពេញចិត្តនោះទេថែមទាំងថាពួកយើងឲ្យដៃម៉ាក់ទី4ទៀត ចោទថាប៉ាមិនចេះហាមប្រពន្ធមែនទេ បានន័យថាមិនល្អនឹងណា ព្រោះរឿងដែលម៉ាក់ទី4ធ្វើប៉ះពាល់ដល់ផលប្រយោជន៍អ្នកណាក៏ត្រូវតែនិយាយដែរ ម៉ាក់ទី4មកករឿងដល់ថ្នាក់នេះមិនក៏លោកប៉ាមិនខឹងសំបីតាន់តែអញ្ចឹង រឿងស្រីបំរើផ្ទះយើងល្បីទៅដល់សភាអង់គ្លេសធ្វើឲ្យកសែតផ្ទុះយ៉ាងខ្លាំងបន្តិចទៀតរដ្ឋាភិបាលហុងកុងគឺច្បាស់ជាជួបបញ្ហានេះដែរពេលនេះខ្វះតែកសែតសង្គមប៉ុណ្ណោះទើបមិនហ៊ានសម្រេចចិត្តតែម៉ាក់ទី4ធ្វើបែបនេះថាមិនត្រូវគឺអាចជួយរដ្ឋាភិបាលបានច្រើនក៏ថាបាន លោកប៉ាប្រកែមែន អ្នកស្រីទី4ទៅសម្ភាសថ្ងៃមុននេះធ្វើឲ្យគ្រប់គ្នាមានការចាប់អារម្មណ៍យ៉ាងខ្លាំងតែម្ដងហើយ ខ្ញុំធ្លាប់ធ្វើជាស្រីបំរើដឹងពីទុក្ខលំបាកពួកគេតែចង់ធ្វើអ្វីដើម្បីពួកគេខ្លះ បើអញ្ចឹងក៏មកចាំជូកសែតកំពុងតែផ្ទុះពួកជើងត្រូវតែឆាប់ផ្សព្វផ្សាយគម្រោងនេះ ខ្ញុំជាមួយលោកពុកយល់ថារឿងនេះមិនមែនមួយថ្ងៃអាចធ្វើបានយើងគួរបង្កើតក្រុមឲ្យមានសម្លេងគាំទ្រពីសង្គមឆ្លងកាត់ព្រះវិហារដាក់សម្ពាធទៅរដ្ឋាភិបាលអង់គ្លេសឲ្យហុងកុងឆាប់ចេញច្បាប់កុំឲ្យជិះជាន់ស្រីបំរើយ៉ាងឆាប់បំផុត មែនហើយយើងត្រូវគាំទ្រឲ្យរំសាយទិសកលឲ្យមានការចំពោះតែជួយធ្វើការតាមម្ចាស់អង្គុតតើមែនទេ យល់ល្អតើតើមានមនុស្សដូចអ្នកស្រីទី4ចេញមកនិយាយឲ្យច្រើន ព្រោះម៉ាក់ទី4ឋានៈផ្លាប់ដូរតែស្រីបំរើផ្សេងមិនហ៊ានចេញមកនិយាយពីចវាយនេះខ្លួនឯងទេ ឯងថាឆាយាអាចធ្វើបានដែរទេ អាចធ្វើបានប៉ុន្តែម៉ាក់ប្រហែលជាមិនព្រមទេ ឆាយា អូអ្នកស្រីទី ជើងនាងជាសះស្បើយហើយ 4ប៉ែនឲ្យលេបថ្នាំរហូតពេលនេះក្រៀមហើយធូរស្រាលច្រើនហើយគុណស្រីអ្នកស្រីទី 4ខ្ញុំគ្មានថ្ងៃភ្លេចទេ មិនបាច់គួរសមទេមិនមែនជាកូនស្រីអីទេតែព្រោះចវាយចាស់នាងធ្វើបាបខ្លាំងពេកខាងក្រៅនៅមានច្រើនអ្នកទៀតដូចជានាងត្រូវបានចវាយធ្វើទរណកម្ម បើយើងលក់ខ្លួនហើយយើងត្រូវតែស្ដាប់ចវាយយើងគ្មានជំរើសទេ តែស្រីបំរើជាមនុស្សមិនគួរលក់ដូរដូចជាតំណែងទេតែនាងកុំបារម្ភអី
ពេលនេះមានលោកពុក Andrew និង Sister Mary កំពុងតែជួយហើយប៉ុន្តែមិនទាន់គ្រប់គ្រាន់ឆាយាខ្ញុំចង់ឲ្យនាងចេញមុខម្ដងទៅប្រាប់ឲ្យសង្គមបានដឹងថានាងធ្លាប់ជួបអ្វីមកខ្លះរងទុក្ខលំបាកប៉ុណ្ណា ប៉ុន្តែខ្ញុំមិនដឹងអ្វីបន្តិចទេ ឆាយាមិនត្រឹមតែជួយខ្លួនឯងទេថែមទាំងអាចជួយអ្នកផ្សេងបានទៀត ប៉ុន្តែខ្ញុំខ្លាចណាស់ មិនបាច់ខ្លាចទេបើខ្លាចអ្វីនាងប្រាប់ខ្ញុំមកចាំខ្ញុំជួយដោះស្រាយបញ្ហាឲ្យអ្នកបងធំដែលតែប្រាប់គេថាខ្លួនឯងធ្លាប់ជាស្រីបម្រើក៏ធ្វើឲ្យគ្រួសារយើងអាម៉ាស់មុខណាស់ទៅហើយចង់ឲ្យឆាយាទៅបោកអាក្រាតពូខ្ញុំទៀតអីឲ្យគាត់ស្លាប់យ៉ាងស្ងប់មិនបានទេឬក៏យ៉ាងម៉េចចង់ធ្វើឲ្យខ្ញុំខឹងស្លាប់តាមមែនទេ ម៉ាក់ធំកុំអាលខឹងអីម៉ាក់ទី4ក៏ដូចជាម៉ាក់ទី3ដែលចូលចិត្តធ្វើបុណ្យម៉ាក់ទី3ដែលនៅសមាគមស្ត្រីម៉ាក់ទី4ក៏ចាំជួយស្ត្រីបម្រើដែលត្រូវគេជិះជាន់ប៉ាក៏មិនថាអីហើយថែមទាំងគាំទ្រគាត់ថែមទៀត គាត់យល់ស្របគឺជារឿងរបស់គាត់ ម៉ាក់ធំម៉ាក់ទី4ធ្វើព្រោះតែបំណងល្អថែមទាំងមានប្រយោជន៍ថែមទៀតជួយរដ្ឋាភិបាលដោយប្រយោលបានន័យថាគាត់ជួយលោកប៉ាមកផ្លូវមួយទៀត ចង់ជួយអ្នកណាក៏ជួយទៅតែក៏មករវល់ជាមួយពូយើងបានហើយអ្នកបងខ្ញុំធានាថាមិននិយាយឈ្មោះរបស់លោកពូជាដាច់ខាត ម៉ាក់ទី4សន្យារួចហើយម៉ាក់នៅបារម្ភអីទៀត យើងនៅចាំមើលអរគុណហើយ ខ្ញុំមិនបាននិយាយអ្វីទេគ្រាន់តែនិយាយតាមការពិត ឆាយា ម៉ាក់ទី ឆាយាថ្ងៃក្រោយចាំនិយាយទៀតឆាលីងយើងទៅ 4ណែឃើញទេម៉ាក់ធំលេងថៃហើយទុកចិត្តលើខ្ញុំចុះខ្ញុំមានរឿងមួយចង់ឲ្យជួយខ្ញុំប្រឡប់នេះទៅជួបខ្ញុំនៅចិន្តាក្រោយសួន ចាអ្នកប្រុសទី2ខ្ញុំមកហើយអ្នកប្រុសនៅឯណា មិនក៏ភ្ញាក់យ៉ាងនេះខ្ញុំមិនមែនខ្មោចនោះទេ សុំទោសអ្នកប្រុស ឆាប់ទៅ ទៅណាអ្នកប្រុស ទៅណាបន្តិចបានដឹងហើយដល់ហើយ អ្នកប្រុសទី2នាំខ្ញុំមកទីនេះធ្វើអីហេតុអីចាំបាច់ប្រលត់ជាគៀងខ្ញុំខ្លាចងងឹតណាស់ ទីនេះស្អាតខ្លាំងណាស់មិនចាំបាច់ខ្លាចទេបោះស្ដាប់ខ្ញុំនាងបើកភ្នែកយឺតសាកមើលសិនទៅមកសាកបើកភ្នែកទៅម៉េចឃើញទេស្អាតអត់ ស្អាតណាស់ នាងឃើញទេភាពងងឹតមិនគួរខ្លាចទេបើសិនជាមិនងងឹតទេនោះក៏យើងមើលមិនឃើញភាពស្រស់បំព្រមរបស់អំពិលអំពែកដែរ អ្នកប្រុសទី2ដែលនាំខ្ញុំចេញមកព្រោះចង់ឲ្យខ្ញុំមើលអំពិលអំពែកមែនទេ នៅខ្លាចងងឹតទៀតដែរទេ មានអ្នកប្រុសនៅជាមួយខ្ញុំមិនខ្លាចទេតែបើនៅម្នាក់ឯងថាមិនត្រូវទេ ទោះជាអណ្ដាតភ្លើងតូចមួយប៉ុន្តែពេលនាងអស់សង្ឃឹមនាងក៏កេះដៃកេះនេះទៅគិតដល់អំពិលអំពែកទាំងអស់នេះហើយប្រាប់ខ្លួនឯងថាភាពងងឹតមិនគួរខ្លាចនោះទេយល់ទេ អរគុណអ្នកប្រុសហើយខ្ញុំនឹងចាំសម្ដីអ្នកប្រុសទងព្យាយាមមិនខ្លាចទៀត បើចង់យកឈ្នះភាពភ័យខ្លាចយើងត្រូវតែតស៊ូនឹងភាពងងឹតម៉ាក់ទី4ចង់ឲ្យនាងរៀបរាប់រឿងដែលធ្លាប់ជួបក៏ព្រោះតែមិនចង់ឲ្យនាងជាប់ជាមួយនឹងភាពខ្លាចទៀតដូច្នេះហើយនាងត្រូវយល់បំណងល្អគាត់ផង អ្នកប្រុសគិតថាខ្ញុំគួរយល់ព្រមជាមួយគាត់ដែរ មិនត្រឹមតែបានជួយអ្នកផ្សេងនោះទេថែមទាំងបានជួយខ្លួនឯងទៀតតែទាល់តែនាងស្ម័គ្រចិត្តអ្នកណាក៏មិនអាចបង្ខំនាងបានអើយចាញ់ទៀតហើយចាញ់ទៀតហើយ 2 នៅ 3 ស្អែកឯងប៉ៅបាយ លេងពេលណាមិនដែលឈ្នះបងទេលើកក្រោយកុំបបួលលេងទៀត មិនក៏ព្រមចាញ់ស្រួលម្លេះ
ការលេងអុកសំខាន់គឺត្រង់រៀបកលាបងជាមេធាវីធ្វើការបែបនេះស្រាប់ទៅហើយបើសិនខ្ញុំចាញ់វាមិនចម្លែកនោះទេបើសិនខ្ញុំឈ្នះទើបវាចម្លែក តែមានរឿងមួយដែលអញពូកែជាង ម៉ាត់ទី4 អ្វីទៅ យកចិត្តមនុស្សស្រីមុននេះឆាយាមករកខ្ញុំប្រាប់ថាបានស្ដាប់ការណែនាំអ្នកប្រុសទី2ព្រមចេញមកហើយ សូម្បីឆៃជើក៏ឯងលួងបានយើងសុំចុចចាញ់ឯងហើយខ្សែចាំជើងប៉ាវបាយឯងពេញចុះណាដឹងទេ បងជាអ្នកនិយាយទេណាព្រោះខ្ញុំឃើញបងនៅម៉ាក់ទី4ខ្វល់ពីរឿងនេះខ្លាំងណាស់នេះបើសិនជាខ្ញុំជួយបានខ្ញុំក៏ចង់ជួយ អញ្ចឹងក៏ទើបដឹងថែងក៏ចេះបារម្ភពីស្រីបំរើដែរស្មានថាព្រមជួយព្រោះឃើញថាប៉ាមិនថាអី សំខាន់នោះគឺឲ្យតែបានជួយត្រូវដែរទេម៉ាក់ទី ត្រូវហើយចាប់រឿងឆាយាហើយតើទៅគិតធ្វើយ៉ាងម៉េចទៀត ពេលប៉ុនចំពោះរឿងនេះនៅមានសម្លេងចំទាស់ជាច្រើនសំខាន់ពួកអ្នកមានមុខមាត់បើចង់ធ្វើបន្តតតែមានការគ្រប់គ្រងពីពួកគេ 4គ្មានអ្វីដែលល្អជាងឲ្យស្រីនិយាយគ្នានោះទេត្រូវឲ្យស្រីចេញមុខ ពិតមែនហើយកំណត់ឆាយាមិនអន់នោះទេព្រោះបើមានមនុស្សស្រីមកជួយយើងនឹងកាន់តែល្អ មិនខុសទេប៉ុន្តែនៅជ័យជាមួយម៉ាត់ទី3មិនស្រួលនោះទេ បងធំកំប្រាប់ណាថាឲ្យខ្ញុំទៅចរចាទៀត ឯងស្និទ្ធស្នាលជាមួយគាត់ជាងគេ មិនមែនថាចរចាបានប៉ុន្តែពេលខ្លាំងគាត់ក៏ចូលចិត្តថាខ្ញុំដូចគ្នាដែរបងធំមិនដឹងទេហ៎ អញ្ចឹងខ្ញុំតែនិយាយខ្លួនឯង ម៉ាក់នឹងហ៎ យ៉ាងម៉េចគាត់ថាខ្ញុំចរចាមិនបាននេះសម្រាប់អញ្ចឹងចុះអ្នកបងទី3ខ្ញុំតែងថាហ្វីមកផ្ញើឲ្យឈិញជាមួយឈីស៊ីតែមិនដឹងថាក្មេងអាចញ៉ាំបានទេទៅមកសួរអ្នកបងសិន មានសណ្ដានចិត្តមែនអរគុណហើយ ក្មេងៗហៅខ្ញុំថាម៉ាក់ទី4ខ្ញុំក៏ទុកពួកគេជាកូនដូចគ្នា លើកមុនខកឱកាសម្ដងហើយគួរតែប្រញាប់មានម្ដងទៀត ទោះចង់មានក៏ត្រូវចាំបន្តិចទៀតដែរខ្ញុំកំពុងធ្វើកម្រងពាក់ព័ន្ធនឹងការជិះជាន់ស្រីបំរើអ្នកបងចាប់អារម្មណ៍ចង់ចូលរួមទេបើបានសមាគមស្ត្រីមកជួយប្រកាសជាល្អ ធម្មតាយើងធ្វើតែការងារសប្បុរសធម៌ចូលរួមសង្គមខ្លះតែមិនលូកដៃចូលក្នុងនយោបាយដាច់ខាតមិនដូចនាងដែលមានឧត្តមគតិធំធេងដល់ថ្នាក់ចង់ឲ្យរំសាយច្បាប់ស្រីបំរើ មិនដល់ថ្នាក់នោះទេខ្ញុំដឹងថាសមត្ថភាពគឺមានដែនកំណត់តែចង់ឲ្យពួកយើងមកជួយគ្នាទាមទារសិទ្ធិឲ្យស្រីបំរើខ្លះគ្មានអ្វីទេ សុំគិតមើលសិនបានទេខ្ញុំមិនមែនធំជាងគេត្រូវពិគ្រោះជាមួយអ្នកផ្សេង អ្នកបងអញ្ចឹងរំខានអ្នកបងហើយ សុំទៅផងបងខ្ញុំដឹងថាបងមិនចូលចិត្តឲ្យមកយឺត បើជាប់រវល់ការងារច្រើនមិនចាំបាច់មកញ៉ាំបាយជាមួយបងក៏បានដែរ ការងារនៅតាមការងារបងក៏សំខាន់ដែរ មើលទៅថាចង់ញ៉ាំអី អ្នកស្រីទី4មែនទី មែនហើយចង់ពួកអ្នកស្រី ពួកយើងបានអានព័ត៌មានអ្នកស្រីហើយអ្នកស្រីក្លាហានណាស់ដែលហ៊ានប្រាប់ពីអតីតកាលដើម្បីជួយដល់ស្រីបំរើផ្សេងទៀតអ្នកស្រីស្អាតហើយចិត្តល្អសមជាគំរូរបស់ពួកយើងណាស់ អរគុណហើយដែលសរសើរ ពួកយើងផ្ដល់កម្លាំងចិត្តឲ្យអ្នកស្រី អរគុណហើយពួកអ្នកស្រីជួយណែនាំឲ្យសាច់ញាតិជួយគ្រប់គ្រងផង ពួកយើងនឹងជួយនិយាយពួកយើងលាសិនហើយ សប្បាយចិត្តដែលមានគេសរសើរ សុំទៅផងណាដែលរំលងមុខមេធាវីចង់ ប៉ុណ្ណឹងបងមិនខឹងទេតែបងខឹងបើសិនជាអូនមិនទៅហានីមូនជាមួយបង បងចង់នាំខ្ញុំទៅប៉ារីសដើម្បីឲ្យខ្ញុំសប្បាយចិត្តតែពេលនេះខ្ញុំកំពុងតែធ្វើការមានអារម្មណ៍ថាមានក្តីសុខជាងឲ្យតែបងនៅស្រឡាញ់ខ្ញុំយើងក៏ដោយហានីមូនរាល់ថ្ងៃទៅហើយ សម្ដីផ្អែមយ៉ាងនេះនរណាមួយដែលមិនរភើបនោះ ប៉ិតអីមិនដឹងថាខ្ញុំអាចលួងលោមឲ្យអ្នកបងទី2មកផ្ទះវិញបានទេ អូនយកចិត្តទុកដាក់នឹងគម្រោងជិះជាន់ស្រីបំរើចុះកុំរវល់នឹងរឿងផ្សេងអី ជាយូចាំខ្ញុំបានទេពូឡុងនៅហាងតែឌូអីមិនបានជានៅម្នាក់ឯងអ៊ំហ៊ុននៅឯណាអូខាងលើអីអូនេះកំរាលតុកនឹងកសែងជូតមាត់ខ្ញុំវល់តកាយយូខ្លាំងណាស់ទម្រាំតែគាត់យល់ព្រមហើយនាងបោកឲ្យស្អាតហើយនឹងមានការងារមកជាបន្តបន្ទាប់ទៀតណាហើយនេះថ្លៃបោកគក់លើកមុនយកឲ្យអ៊ំហ៊ុនផងទៅនេះខ្ញុំទៅវិញសិនហើយ អេសៀវយូបានអីថាមកថងទៀតហើយថងនេះមកពីណាហើយអ្នកណាឲ្យលុយមក
ទទួលលុយពីគេប្តេផ្ដាមិនបានទេវាមិនល្អទេសៀវយូនាងចង់និយាយពីអី លោកយាយ អ្នកនាងចង់ សៀវយូចង់ប្រាប់ថាមានអ្នកយកកណាត់មកឲ្យបោកហើយផ្ញើលុយទុំរួចហើយក៏ទៅវិញ ហើយគេជាអ្នកណា មិនអីទេខ្ញុំមានខ្មៅដៃនឹងกระดาษឲ្យនាងគូបាន រូបអីគេសត្វនេះអន្តើអាឡុងដែលធ្វើការនៅហាងតែមែនទេអរគុណអ្នកនាងចង់ហើយដែលមកជួយបកស្រាយ បើរៀនភាសាកាយវិការការប្រស្រ័យនឹងងាយស្រួលដោយមិនបាច់លើកដៃលើកជើងទៀត ខ្ញុំដឹងថាអ្នកនាងបំណងល្អចង់ជួយសៀវយូតែតាជឺមិនចង់ឲ្យពួកអ្នកនាងមកហើយសៀវយូនឹងក៏ខ្លាចជំពាក់គុណពួកអ្នកនាងទៀត ខ្ញុំយល់តែខ្ញុំចង់ជួយសៀវយូពិតមែនសាក់គិតមើលទៅបើចង់និយាយតែនិយាយមិនបានចង់សរសេរក៏មិនចេះសរសេរគិតអ្វីក៏ប្រាប់មិនបានត្រឹមលាក់ទុកក្នុងចិត្តម្នាក់ឯងគួរអាណិតប៉ុណ្ណា ខ្ញុំយល់ហើយដឹងថាអ្នកនាងអាចជួយគេបានតែក៏មិនដឹងថាត្រូវនិយាយយ៉ាងម៉េច សៀវយូចង់រៀនភាសាកាយវិការទេបើចង់រៀនក៏ងក់ក្បាលបងនាងស្រឡាញ់នាងចង់បានអីគេនឹងយល់ព្រមអ្នកនាងចង់អញ្ចឹងរំខានអ្នកនាងហើយ ណែកំពុងនាំគ្នាគឺរូបអី បងធំ យើងកំពុងតែជួយបងយាយផាត់ពណ៌រូបមនុស្ស រូបមនុស្សអីទៅ រូបមនុស្សធ្វើដៃប្លែក រូបមនុស្សធ្វើដៃគូឲ្យស៊ីជូមើលស៊ីជូព្រមឲ្យបង្រៀនឲ្យមែនទេ អ្នកនាងចង់ចេញមុខហើយរឿងអីដែលមិនជោគជ័យនោះ មិនជឿទេថាពូកែ ប្រកាសណាស់ ម៉ាទី4ប្រាប់ថាស៊ីជូសំឈប់ពីចុងភៅនៅក្រុមហ៊ុនហ៊ីហើយពេលនេះគេធ្វើអ្វី គេ ដែរ ទៅលក់នំចំណែកសៀវយូហើយនឹងលោកយាយក៏ស៊ីឈ្នួលបោកគក់គិតថាជីវភាពមិនលំបាកខ្លាំងទេ មិនល្អទេដឹងខ្លួនជាស្រីទៅលក់នំនៅតាមផ្លូវគ្រោះថ្នាក់ខ្លាំងណាស់ម្យ៉ាងទៀតបើគក់គឺជារឿងការងារធ្ងន់មិនសមនឹងលោកជ័យទេស៊ីជូក៏និយាយមិនបានរកការងារផ្សេងឲ្យធ្វើក៏ពិបាកបងជួយក៏ជួយមិនបានដែរមិនដឹងថាគូធ្វើយ៉ាងម៉េចនោះទេ បងកុំគិតតែដកដង្ហើមធំបានទេមិនខ្មាស់ក្មេងខ្លះទេហ៎ មើលអីផាត់រូបទៅ ណែបងកុំបារម្ភអីតទៅខ្ញុំនឹងទៅបង្រៀនសៀវយូរាល់ថ្ងៃបើមានអ្វីខ្ញុំនឹងឆាប់រាយការណ៍ភ្លាមល្អទេ សំណាងដែលបានឲ្យជួយព្រោះបងមិនហ៊ានទៅនោះទេ ដែលពួកយើងគូរូបគឺយកទៅឲ្យសៀវយូបងចង់ជួយដែរទេ ដនតើ ឈីសឿនហើយយីមិនមកគូរូបនៅទីនេះ ម៉ាក់ទី 3 ទំនេរណាស់ហីមិនទៅដើរលេងជាមួយ Lester អ្នកម៉ាក់ពួកយើងជាមិត្តធម្មតាជួបគ្នាពេលណាមានតែផឹកតែនឹងដើរលេងប៉ុណ្ណោះយុវវ័យតែប៉ុណ្្នឹងឯងតែបើប្រុសប៉ិនអៀននឹងរកសង្សារមិនបានឈីសឿនឲ្យជួយរកឲ្យទេ ម៉ាក់ទី3ក៏មករំឲ្យចាំបន្តិចទៀតទៅ ចាំទៀតហើយអីម៉ាក់ចាំតាំងពីឯងរៀនចប់ពេលនេះខ្លាចជាមេធាវីការងារថិតថេរហើយនៅមិនទាន់ឃើញសម័យកូនប្រសាទៀតសួរតាមត្រង់ចង់ឲ្យចាំយូរប៉ុណ្ណាទៀត រឿងបែបនេះអន្តរសាគឺអត់បានទេ ថាមិនត្រូវទេពេលខ្លាំងយើងត្រូវស្វះស្វែងបន្តិចគ្រាន់តែងក់ក្បាលភ្លាមគូប្រេងនឹងបង្ហាញខ្លួនឲ្យឃើញផ្លែន នេះរូបក្មួយស្រីម៉ាក់ទី យ៉ាងមិនដែរស្អាតទេគេអាយុ20តិចតួចសុភាពរៀបសារចំណេះដឹងខ្ពស់ទៅរៀនដល់អង់គ្លេសដូចឯងដែរជាកូនម្ចាស់ធនាគារដូចយើងវងតកូលល្អស័ក្តិសមជាមួយគ្រួសារយើងខ្លាំងណាស់ 3មិនដែរចាប់អារម្មណ៍ទេ មិនអន់ទេ អ្នកបងមិនអន់បានន័យថាប្រើការបានចាំយើងបបួលមកផឹកតែល្អទេ ថ្ងៃណាខ្ញុំទំនេរចាំណាត់ជួបក៏បានដែរ អញ្ចឹងនៅចាំអីទៀតបញ្ញាប់ទៅ ខ្ញុំ ណាត់ នឹងទៅ ទៅ ភ្លាមមកយល់ព្រមជាមួយម៉ាក់ទី3បែបនេះ គ្រាន់តែមើលខ្លួនមិនមែនរៀបកាយណា
ទី1បើបងបរិសេធម៉ានេះខឹងទី2នេះគឺជាក្មួយស្រីម៉ាទី3ពួកជើងទុកមុខមាត់ឲ្យគាត់ខ្លះទៅ មិនខុសទេតែបងស្រឡាញ់សៀយោមិនប្រាប់ម៉ាក់ថាបងមានស្រីដែលបងស្រឡាញ់រួចហើយកុំឲ្យគាត់រវល់រឿងនេះទៀត បងស្រឡាញ់គេតែមួយខាងស៊ីជូក៏មិនព្រមឲ្យបងជួយបងមិននឹងហ៊ាននិយាយថាមានសង្សារបានទៅ មិនខុសទេព្រោះសៀយោដឹងថាឋានៈគេជាមួយយើងខុសគ្នាឆ្ងាយនេះជាឧបសគ្គធំ ណាស់ហើយចុះបងក៏មិនចង់បង្ខំគេដែរ ខ្ញុំមកវិញហើយ អេមកវិញហើយយេ អ្នកនឹងចង់មិនក៏មកទីនេះបាន ខ្ញុំមកបង្រៀនភាសាកាយវិការសៀយោ អ្នកប្រុសចង់ឲ្យមកហ៎ មិនពាក់ព័ន្ធនឹងបងធំខ្ញុំមកខ្លួនឯង អ្នកនាងចង់មកបង្រៀនសៀវយូឯងកុំសួរដូចជាសួរចម្លើយអ្នកទោសបានទេ បើលោកមិនចង់ឲ្យចូលផ្ទះថ្ងៃក្រោយទៅបង្រៀនខាងក្រោមក៏បាន អ្នកណាថាមិនចង់ឲ្យនាងចូលផ្ទះប៉ុន្តែមិនរីករាយស្វាគមន៍នោះទេ ចិត្តចង្អៀត សៀវយូធ្វើដៃបែបនេះបានន័យថាម៉េច គេថាឯងនឹងចិត្តចង្អៀត មនុស្សល្ងង និយាយឲ្យទៀតហើយ ជួលក៏មិនប្រាប់ដែរ ចេះទាំងអស់គ្នារួមដៃគ្នាមែនទេ បងសុភាពដាក់គេបន្តិចទៅអ្នកនាងចង់ជួយទទួលកូនសិស្សថែមម្នាក់ទៀតបានទេបើចង់រៀនចាំខ្ញុំជួយបង្រៀន ខ្ញុំយកអាហារទៅដាក់ចានសិន បងជឿជាមនុស្សមាត់រឹងតែចិត្តទន់អ្នកនាងកុំប្រកាន់អីល្ងាចណាស់ហើយខ្ញុំត្រូវទៅវិញហើយសៀយូស្អែកចាំខ្ញុំមកទៀតថ្ងៃនេះរៀនប៉ុណ្ណឹងសិនចុះ ខ្ញុំដឹងហើយ ចាំខ្ញុំជូនដំណើរមិនបាច់ទេខ្ញុំទៅខ្លួនឯងបានលោកយាយថ្ងៃស្អែកជួបគ្នា ដែរស្រួលបួលណា ចាបាយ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  សៀវយូប្រាប់គេកុំអាលទៅចាំបងដាំបាយថែម ចង់ឲ្យគេនៅត្រូវប្រញាប់និយាយមិនមែននិយាយក្រៅខ្នងបែបនេះទេ អ្នកណាទៅដឹងថាគេប្រញាប់ទៅវិញទៅ អ្នកនាងចង់ជាមនុស្សល្អណាស់មុខមាត់ស្អាតហើយថែមទាំងចូលចិត្តជួយមនុស្សទៀតអ្នកមានអ្នកក្រក៏មានល្អអាក្រក់ដូចតែគ្នាទេឃើញទេទាំងនេះគេគូដល់ខ្លួនឯងទាំងអស់ត្រូវតាំងចិត្តកម្រិតណា អាយ៉ាភ្លៀងធ្លាក់ហើយត្រូវប្រញាប់ទៅសាកៅអៅសិន ចាំខ្ញុំទៅជួយ បាន មិនដឹងថាអ្នកនាងចង់យកឆាត់មកឬអត់ទេ ខ្ញុំសុំចេញទៅខាងក្រៅមួយផ្លែតមិនខ្លាចទៅទឹកទេហេតុអីខ្លាចខ្ញុំដល់ថ្នាក់នេះ ជួបលោកពេលណាថាឲ្យខ្ញុំរហូតមិនខ្លាចទៅចម្លែងខ្ញុំដឹងលោកចង់ប្រាប់ថាអ្នកមានអាត្មានិយមសម្រាប់ថាខ្ញុំនឹងព្យាយាមនៅឲ្យឆ្ងាយពីលោកចុះបើជួបខាងក្រៅកុំនិយាយរកខ្ញុំណា មុខមាត់ស្អាតបាតប៉ុន្តែសម្ដីអាក្រក់សមជាកូនស្រីមេធាវី ខ្ញុំក៏ស្មានថាលោកជាមនុស្សស្លូតតែការពិតប្រកាសជាគេណា លៀងខ្លាំងណាស់ឲ្យខ្ញុំជូនទៅទេ លោករត់មកតាមដើម្បីជូនខ្ញុំទៅផ្ទះហើយក ុំសួរច្រើនបានទេចង់ឲ្យខ្ញុំជូនទៅទេ មិនបាច់ទេបន្តិចទៅនឹងមានអ្នកបើកឡានមកទទួលហើយចាំថ្ងៃក្រោយចុះ លើកក្រោយចាំគិតទៀតណា មិនដែរអ្នកស្រីទាំងបី ស្ដាងណាស់ស្លៀកដូចជាមិនបានស្លៀក ឈុតបែបនេះខ្ញុំសំលៀកល្អជាង អត់ទេខ្ញុំថាវាក៏ស្អាតដែរមែនហើយសាក់មើលបន្តិចទៅអ្នកស្រីទី3ខ្ពស់សាឡាស្លៀកទៅប្រកាសជាស្អាតនេះធីបនាងស្លៀកឲ្យខ្ញុំមើលបន្តិចចាស់បាន គ្រាន់តែឲ្យលុយក៏ព្រមធ្វើគ្រប់យ៉ាងមើលឃើញតែលុយពិតមែន ឃើញតែលុយរត់តែឧស្សាហ៍ខ្ញុំថាជាមនុស្សឆ្លាតយ៉ាងមិនដែរអ្នកស្រីទាំងបី មនុស្សស្រីឃើញហើយនៅព្រឺសម្បុរហើយមនុស្សប្រុសមិនរំភើបយ៉ាងម៉េចបាន
ទេអ្នកស្រីទី3ច្រកឈុតនេះឲ្យខ្ញុំអរគុណអ្នកស្រីទី3ខ្ញុំយក2ឈុតចាស់បានខ្ញុំនឹងរៀបចំជូនឥឡូវនេះភ្លាមអរគុណម្ដងទៀតឈុតនេះឲ្យនាងជាឈុតគេងមកពីប៉ារីសស៊េរីថ្មីក្នុងឆ្នាំនេះស្រឡាញ់ទេ ជាឈុតដែលស្អាតណាស់ប៉ុន្តែវាលះលហេជ្រុលពេកហើយ មិនមែនស្លៀកចេញមកខាងក្រៅឯណាឈុតគេងស្លៀកដើម្បីអ្នកដែលយើងស្រឡាញ់កាន់តែសិចស៊ីគាត់ក៏កាន់តែចូលចិត្ត ខ្ញុំអរគុណហើយ ប្រាប់ឲ្យនាងដឹងចុះខ្ញុំក៏ទិញទុកមួយឈុតដែរបើមានឱកាសស្លៀកឲ្យអាធ្វើមើលគាត់ច្បាស់ជាចូលចិត្ត ប៉ុន្តែអ្នកបងទី3មិនចូលចិត្តចែករំលែកជាមួយអ្នកណាចុះហេតុអីបានជាទិញឲ្យខ្ញុំ ប្រជែងគ្នាយូរហើយមិនហត់ទេហ៎ខ្ញុំគិតច្បាស់ហើយបើពួកយើងសុទ្ធតែប្រពន្ធនាងជួយខ្ញុំក៏ជួយនាងវិញគ្រួសារក៏សុខសាន្តនេះជាអ្វីដែលលោកបងចង់ឃើញ បើមានអ្វីនិយាយតាមត្រង់មកគឺល្អជាង នាងចង់ឲ្យសមាគមគ្រប់គ្រងរឿងស្រីបំរើខ្ញុំគិតច្បាស់ហើយយើងគឺជាសមាគមមេផ្ទះគួរតែមានតួនាទីធ្វើរឿងដែលជាប្រយោជន៍ចាំខ្ញុំទៅនិយាយជាមួយអ្នកផ្សេងឲ្យ ប៉ិតអីអ្នកបងទី3អញ្ចឹងរឿងនេះពឹងលើបងហើយ រឿងដែលនាងចង់ឲ្យជួយខ្ញុំក៏ជួយហើយលើកនេះវិញខ្ញុំសំនាងវិញម្ដងហើយណា ចង់ឲ្យខ្ញុំធ្វើអីទៅ ផ្ទះយើងមានប្រពន្ធ4នាក់តែប្តីមានតែម្នាក់នាងជាប្រពន្ធថ្មីក៏ជាប្រពន្ធសំណំនាងមិនគួររឹបអូសគាត់ទុកម្នាក់ឯងទេគួរតែគិតដល់អ្នកផ្សេងខ្លះផង តាមពិតនៃរបស់បងដែលថាជួយគ្នាតាមពិតអញ្ចឹងសោះ នាងក៏ឆ្លាតដែរ ខ្ញុំខានត្រឡប់ទៅលេងលោកគ្រូយូរហើយនិយាយទៅក៏នឹកសើចបងដែរបើបងមិនថាអីទេជួយប្រាប់ឲ្យអ្នកបងធំដឹងផងបើយប់នេះមិនមកផ្ទះគឺគេនៅទីនោះជំនួស អញ្ចឹងនៅជជែកឲ្យសប្បាយចុះយប់ហើយមិនទាន់គេងទេហ៎លោកបង មកនៅនេះមិនខ្លាចរងាទេ ព្រោះរងានឹងហើយទៅមកចេបស្រាឲ្យកក់ក្ដៅ ចុះហេតុអីត្រូវមកឈរហាលខ្យល់ សៀវយូ លោកយាយសៀវយូប្រុងនាំគ្នាទៅណា ពួកយើងយកកណាត់ទៅឲ្យគេទើបជាង10000នាងមិនមកដាក់លក់នៅត្រង់នេះ ឲ្យធ្វើម៉េចបើដណ្ដើមកន្លែងមិនឈ្នះគេ ហើយថ្ងៃនេះលក់ដាច់ទេ ហើយតាំងពីព្រឹកមកលក់មិនទាន់បានមួយដុំទេ សាក់យកទៅលក់នៅច្រកចិត្តនេះវិញទៅក៏មានមនុស្សដើរច្រើនដូចគ្នា ល្អដែរ យ៉ាងម៉េចមានលុយបងមែនទេ មានរឿងអីកាត់ អ្នក ឡើង លេងមកទៀតថ្លៃការពារឆាប់រត់ទៅ លោកយាយកាត់អីអូន មិនអីទេមិនអីទេកុំរើអីសៀវយូ នំមិនប្រឡាក់ទេបើចោលគួរឲ្យស្ដាយសៀវយូនាំលោកយាយទៅមុនទៅបងប្រមូលឲ្យបានរួចទៅតាមក្រោយ ប្រមូលនំរួចខ្ញុំទៅវិញហើយ ជាខ្ញុំទេសៀយ៉ូនាងដូចជាអ្នកបងខ្ញុំធ្លាប់សន្យាជាមួយលបងស៊ុយនាងចាំបានដែរទេទោះបីជាមិនចង់ឲ្យអ្នកប្រុសចង់ជួយហើយក៏មិនគួរណាស់ចាក់ចែងពីក្រុមហ៊ីមកលក់ដូរបែបនេះដែរ ព្រោះអ្នកស្រីទី4ជាម្ចាស់ក្រុមហ៊ីទោះគាត់ល្អជាមួយខ្ញុំតែខ្ញុំក៏មិនចង់ពាក់ព័ន្ធជាមួយតកូលចុងទៀន មិនខុសនោះទេព្រោះឋានៈពួកយើងវាខុសគ្នាខ្ញុំសន្យាជាមួយលបងធុយថាជួយមើលថែនាងតែខ្ញុំយកអាត្មាខ្លួនឯងមិនរួចនាងក៏ស្គាល់ចរិតលបងសៀដែរគាត់មិនដែលទុកខ្ញុំជាកូនចៅគាត់នោះទេហើយថែមទាំងបង្ខំឲ្យខ្ញុំធ្វើគ្រប់យ៉ាងលបងជឿក៏មិនព្រមទទួលសំណុកប្រាក់ខែប៉ូលីសក៏តិចតួចទោះបីជានាងជួយលក់អីវ៉ាន់ចាប់ហួយក៏ចាយមិនគ្រប់គ្រាន់ដែរហើយនាងគិតធ្វើយ៉ាងម៉េច ខ្ញុំមិនចង់គិតទៅឆ្ងាយទេចាំគិតពេលក្រោយចុះ ទោះជានាងមិនបារម្ភពីខ្លួនឯងចុះលោកយាយហើយនឹងសៀវយូវិញនោះ តែខ្ញុំមិនដែលរៀនអក្សរតែរកការងារធ្វើយ៉ាងម៉េចទៅ និយាយអញ្ចឹងមិនត្រូវនោះទេយ៉ាងណាក៏ជាស្រីដែរ ឯងមិនមែនណែនាំឲ្យខ្ញុំទៅលក់ខ្លួនទេដឹង ន
អ្នកណាហ៊ានឲ្យនាងទៅលក់ខ្លួនលបងស៊ុយច្បាស់ជាសម្រាប់ខ្ញុំមិនខាននោះទេប៉ុន្តែខ្ញុំចង់ឲ្យនាងរៀបការហោចណាស់ក៏ឲ្យលោកយាយហើយនឹងប្អូនស្រីនាងរស់នៅបានសនុកដែរ តែខ្ញុំក្រយ៉ាងនេះមនុស្សប្រុសឯណាគេចាប់អារម្មណ៍ទៅ គ្រប់យ៉ាងទាំងអស់គឺសិតតែមានលក្ខខណ្ឌនាងក្រពិតមែនតែនាងនៅក្មេងហើយស្អាតអញ្ចឹងរកសទ្ធិចាស់ម្នាក់មិនពិបាកនោះទេ ការជាមួយមនុស្សចាស់ហេ គាត់ទៅរកស៊ីនៅស្រុកក្រៅច្រើនឆ្នាំទើបធូរធៀបមកវិញចង់បានប្រពន្ធម្នាក់គាត់មានសម្បំខ្លាំងណាស់ទោះចាស់បន្តិចមែនប៉ុន្តែក៏ល្អដែរពេលដែលគាត់ស្លាប់ដូចនៅខ្លាយជារបស់នាងទាំងអស់ ដាក់ទំនេរគាត់ធ្វើអី ខ្ញុំនិយាយលេងតែយ៉ាងណាក៏ល្អជាងប្រឹងរកលុយដល់ខ្លួនឯងដែរណាមួយមានលោកយាយហើយនឹងប្អូនស្រីទៀតបើនាងចាប់អារម្មណ៍ចាំខ្ញុំជួយណែនាំឲ្យចុះ ត្រូវផ្ដល់ចម្លើយភ្លាមៗទេ មិនចាំបាច់នោះទេយកទៅគិតមើលសិនទៅតែបើឆាប់កាន់តែល្អព្រោះស្រីកំពុងតែដដើមគ្នា បងទី5បងទៅហើយនៅតែសៀយូដែរនៅជាមួយខ្ញុំបងធ្លាប់ប្រាប់ខ្ញុំថាយើងមិនធ្វើជាបងប្អូនទៀតបងចង់រៀបការជាមួយខ្ញុំទោះមិនបានរៀបចំពិធីតែខ្ញុំក៏ទុកថាខ្លួនឯងជាប្រពន្ធបងហើយតែពេលនេះបងលែងនៅហើយទោះខ្ញុំរៀបការជាមួយអ្នកណាក៏វាមិនខុសគ្នាដែរខ្ញុំយល់ព្រមជាមួយអាពៀនហើយថាទៅមើលខ្លួនជាមួយមនុស្សម្នាក់ បដិហើយមកខាងទៀតជាអ្នកណា ទោះគាត់អាយុច្រើនបន្តិចតែទៅមកពីស្រុកក្រៅប្រហែលជាមានណាស់បើរៀបការជាមួយគាត់ពួកយើងនឹងបានសំណងអូនក៏ឃើញដែរថាបងជឿជាមួយលោកយាយសុទ្ធតែត្រូវនឿយហន់ហើយគាត់ក៏ជួយយើងមកច្រើនហើយបងមិនចង់ធ្វើជាបន្ទុកឲ្យពួកគាត់ទៀតទេសេយូអូនក៏គួរបានទៅរៀនមិនមែនមកលំបាកនៅទីនេះអូនលំបាកមកច្រើនហើយបងធ្លាប់សន្យាថានឹងឲ្យអូននៅបានសំណង កុំធ្វើដើម្បីខ្ញុំទៀតអី នេះមិនមែនជាការលះបង់ទេហើយក៏មិនបាច់ខូចចិត្តដែរតើមានអ្វីជួយចាប់ជាងការស្លាប់របស់បងទី5ទៀត 亂世目光，不出一息到訪，將愛活埋活葬，告別時仍綻放，年月如火，還是會因你着過，以一生精力去記得完美狀況，要做錯。也為你去出錯，有時間去消磨，跟你共同度過，像結識的最初，有時情可到老，有時離開會更好，憾事不必細數，只願今生跌倒，有時